ក្រសួងមហាផ្ទៃបានបញ្ចប់ការពិនិតរកសារធារធិរញ្ញានិញលើ मंत्र ្រីរបស់ខ្លួនលើកទី1ក្រុមនឹងរៀបចំធ្វើតេស្តដដែលជាលើកទី2នៅថ្ងៃខាងមុខថែមទៀតការធ្វើតេស្តលើកទី1គឺរវាងពីខែតុលាឆ្នាំ2023ដល់ខែមីនាឆ្នាំ2024អ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកទូចសុខៈបានបញ្ជាក់នៅថ្ងៃនេះថាក្រសួងមហាផ្ទៃនឹងពិចារណាកំណត់ពេលវិលាលីនាមួយទៀត ដើម្បីពិនិត្យរកសារធាតុញៀនលើកទី2លើមន្ត្រីរបស់ខ្លួនក្រសួងមហាផ្ទៃគឺជាក្រសួងឈានមុខគេមួយនៅក្នុងចំណាត់ការបណ្ដិញមន្ត្រីក្រមបង្កប់ដែលពាក់ព័ន្ធនិងក្រញៀនចេញពីដํานိုင်းនិងក្របខណ្ឌមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថាក្នុងរយៈពេលជាង6ខែមកនេះមន្ត្រីនគរបាលជាតិចំនួនជាង100នាក់ហើយដែលត្រូវបានបណ្ដិញចេញពីក្របខណ្ឌដោយសារតែពាក់ព័ន្ធនិងក្រញៀន